អោធ្វើវៃវៃមានប៉ាចាំធោចាំបានអីគឺត្រូវបាននឹងបើថាមិនបានប្រយ័ត្នអូនខឹងណាកូនបើគឺស្អាតជាងគេកូនបើគឺឆ្លាតជាងគេមិនសោះសោះប្រយ័ត្នអូនចេះអង្អីថាឲ្យកូនបើខលរហូតកូនបើไปจับเลี้ยงหรือตายยัง